ពេលដែលប្អូនស្រីស្ថិតក្នុងស្ថានភាពបែបនេះតើសង្សារប្អូនចេញមុខជួយប្អូនដែរអត់ប្អូនហ៊ានសម្លាប់យាយរបស់ប្អូនដោយសារតែខឹងយាយមិនអោយតាក់ទងជាមួយសង្សារឬមិនអោយមានសង្សារក្នុងវ័យសិក្សាប្អូនក៏មានចិត្តខឹងគុំគួនរហូតដល់ឈានដល់ករណីប្អូនសម្លាប់យាយពេលប្អូនស្ថិតក្នុងស្ថានភាពបែបនេះតើសង្សារប្អូនបានមកជួយប្អូនដែរអត់ពេលប្អូនជាប់ទោសរាប់ឆ្នាំពីបទសម្លាប់មនុស្សច្បាស់ណាស់សង្សារប្អូននឹងគេមានសង្សារថ្មីនេះគឺជាមេរៀនមួយសម្រាប់ប្អូនយុវជនយុវនារីដែលកំពុងស្ថិតក្នុងវ័យសិក្សាប្អូនគិតខុសមួយពេលមួយឆាវស្មើនឹងប្អូនវិដិសារីស្ទើរតែកន្លះជីវិតតើបទល្មើសសម្លាប់មនុស្សតើអាចជាប់ទោស1ឆ្នាំ2ឆ្នាំឬចឹងប្អូនកុំគិតអីមួយឆាវវ័យយើង17 18 19ឆ្នាំនេះគឺវ័យរបស់យើងអាចនឹងរៀនដល់ថ្នាក់ទី11 12ហើយយើងត្រូវយកខួរក្បាលយើងមកគិតកុំគិតអីមួយឆាវទោះជារឿងធំក៏ដោយរឿងតូចក៏ដោយតែរឿងដែលប្អូនស្រីពីរនាក់គាត់សម្លាប់យាយនេះគឺជារឿងធំបំផុតបទល្មើសសម្លាប់មនុស្សណាចឹងប្អូនច្បាស់ណាស់មិនមែនជាប់ពន្ធនាគារ1ឆ្នាំទៅ2ឆ្នាំទេគឺច្រើនជាងនេះសក់ជ្រូសក់អង្គែចំណាយត្រឹមតែ14000រៀលតែប៉ុណ្ណោះបងប្អូនខ្ញុំសួរសិនហ៊ានចំណាយអត់បើខ្ញុំហ៊ានធានាជូនបងប្អូនទាំងអស់គ្នា5ផ្លែមិនបានផលដូចអ្វីដែលខ្ញុំនិយាយខ្ញុំបដូរសក់លុយជូនវិញគ្រប់ចំនួនត្រឹមតែ14000រៀលអញ្ចឹងបានឃើញវីដេអូនេះអ្នកដែលគាត់មានបញ្ហាសក់ជ្រូយកដល់ពណ៌ស្វាយអ្នកដែលគាត់មានបញ្ហាស្បែកក្បាលអង្គែគឺគាត់យកដល់ពណ៌ក្រហមសាប៊ូរបស់យើងគឺមានបែកចែកច្បាស់លាស់បែបហ្នឹងតែម្ដងខ្ញុំហ៊ានធានាថាកលរយៈពេល3ថ្ងៃទៅ5ថ្ងៃគឺទទួលបានប្រសិទ្ធភាពបានផលអាចមើល feedback បានអ្នកដែលគាត់បានប្រើប្រាស់ជាមួយនឹងសាប៊ូ PHK ហើយសក់ម្នាក់គឺវែងក្រាស់ហើយសាប៊ូរបស់យើងពពុះច្រើនសាច់ខាប់ល្អហើយពេលដែលកក់សាប៊ូរបស់យើងបងប្អូនមិនចាំបាច់គៀបទេគ្រាន់តែផ្លុំមកគឺសក់រលាស់រលោងបែបហ្នឹងតែម្ដងពាក់ហិការតំណែងចោលគ្រប់គ្រងតំណែងជាតិទាំងអស់គ្នាណាសាប៊ូរបស់យើងចំណុះច្រើនណាស់រហូតដល់400 ml ណាអនាគតប្អូនទៅជាយ៉ាងណាទៅនៅពេលនេះគឺសមាជិកបានបញ្ជូនខ្លួនចៅស្រីទាំងពីរនាក់ទៅកាន់សាលាដំបងរាជធានីភ្នំពេញដែលហៅថាតុលាការដើម្បីផ្ដន្ទាទោសតាមផ្លូវច្បាប់ហើយអ្នកដែលសោកសៅបំផុតគឺឪពុកម្ដាយគាត់បាត់បង់ម្ដាយរបស់គាត់ដែលបានស្លាប់ចែកឋានទៅដោយសារតែកូនរបស់គាត់សម្លាប់អ្នកក្នុងនាមគាត់ជាអ្នកកណ្ដាលឪពុកម្ដាយទេគាត់ប្រេះទ្រូងស្លាប់ហើយកូនរបស់ខ្លួនត្រូវជាប់ពន្ធនាគារម្ដាយរបស់ខ្លួនត្រូវបាត់បង់ជីវិតពួកគាត់ជាឪពុកម្ដាយគាត់វិបដិសារីណាគាត់ខំចិញ្ចឹមបីបាច់កូនរបស់គាត់បានអាយុ18 19ឆ្នាំខំប្រឹងឲ្យកូនគាត់ទៅរៀនតែបែរជាមានថ្ងៃនេះសម្រាប់ពួកគាត់គឺខ្ញុំសោកសៅជាមួយនឹងឪពុកម្ដាយគាត់ខ្លាំងមែនទែនតែម្ដងបុណ្យសពម្ដាយរបស់គាត់កំពុងតែធ្វើនៅលំនៅឋានកូនរបស់គាត់ត្រូវបានបញ្ជូនខ្លួនទៅកាន់តុលាការជាប់ពន្ធនាគារច្រើនឆ្នាំទៀតអញ្ចឹងបើថាក្នុងនាមជាកូនយុវនារីយុវជនបងប្អូនគិតឡើងវិញរឿងតូចក៏ដោយរឿងធំក៏ដោយកុំគិតអីមួយឆាវបងប្អូនជាពិសេសបងប្អូនដែលកំពុងតែភ្លើតភ្លើននឹងការកាប់ចាក់គ្នាជារៀងរាល់ថ្ងៃនាពេលយប់រាត្រីមួយចំនួនគឺមានសូមបងប្អូនគិតឡើងវិញប្រយ័ត្នវិបរិសារីជ្រុលដៃទៅកាប់គេស្លាប់ជាប់គុកមិនតិចឆ្នាំទេដោយរឿងបងប្អូនខ្ញុំតែគាត់គិតមួយឆាវឬក៏មិនបាទអញ្ចឹងសូមបងប្អូនគិតឡើងវិញទាំងអស់គ្នាបាទអរគុណ